កែងលីដាវជំហានធម្មតាទៅនេះគឺជាជីវិតដំបូងរបស់ក្រុម Red Cell ក្រោយពីការរត់ពន្ធបន្លែជ្រក់ប៉ុន្តែនេះត្រូវបានបដូរមកវិញដោយជីវិតរបស់នាយសេនាធិការហ្វានធានលេការពិតគឺនៅក្នុងសមរភូមិទើបនឹងបញ្ចប់នេះខ្ទុះស្កពៀនដែលអស់សង្ឃឹមបានជួបអតីតភរិយារបស់ហ្វានធានលេគាត់បានប្រថុយជីវិតប្រឈមមុខនឹងការលំព័ទ្ធរបស់ក្រុមប្រតិបត្តិការពិសេសគាត់បានហូតគ្រាប់បែកដៃចេញដោយស្ងប់ស្ងាត់ពេលឃើញសភាពការបែបនេះក្រុមប្រតិបត្តិការពិសេសក៏គ្មានជម្រើសក្រៅពីបន្ថយចុងកាំភ្លើងចោះប៉ុន្តែនៅពេលនោះអ្នករាល់គ្នាបានមើលរំលងស្ដេចទាអៀនរបស់យើងគេបានឃើញគាត់បាញ់មួយគ្រាប់ទៅជើងរបស់ខ្ទុះភ្លាមភ្លាមខ្ទុះឯងមើលខ្ញុំមានឯងហើយមានតែឯងទេដែលត្រូវដកថយគេហៀបនឹងលោតចុះពីច្រាំងថ្មហើយសូម្បីគ្រូបង្រៀនក៏ភ្ញាក់ផ្អើលនឹងការធ្វើបែបនេះដែរអ្នករាល់គ្នាដឹងថាខ្ទុះគ្រាន់តែចង់រាប់ផ្លូវរស់ឲ្យខ្លួនឯងប៉ុណ្ណោះអ្វីដែលសំខាន់បំផុតនៅពេលនេះគឺសុវត្ថិភាពចំណាប់ខ្មាំងក្រុមបញ្ជាដ៏មឿងម៉ាត់របស់គ្រូបង្រៀនហឺជីនគួងក៏ទម្លាក់កាំភ្លើងចុះដោយរឹងរូសចុះអ្នកវិញឃើញសត្រូវដែលសម្លាប់កូនប្រុសរបស់ខ្លួនហៀបនឹងសម្រេចបានម្ដងទៀតអារម្មណ៍របស់លោកចាងក៏ដួលរលំភ្លាមភ្លាមគាត់បានស្រែកហៅយ៉ាងអស់សង្ឃឹមជំរុញឲ្យហ្វានធានលេកុំទម្លាក់កាំភ្លើងជាដាច់ខាតទោះបីជាត្រូវបាត់បង់ជីវិតខ្លួនឯងក៏ដោយក៏ត្រូវតែសងសឹកឲ្យកូនប្រុសដែរប៉ុន្តែនៅពេលនេះមិនថាជាទីហ៊ានឬជាឪពុកទេហ្វានធានលេមិនអាចធ្វើការសម្រេចចិត្តនេះបានឡើយព្រោះគាត់បានបាត់បង់កូនប្រុសទៅហើយមិនអាចបាត់បង់ភរិយាជាទីស្រឡាញ់របស់គាត់ទៀតបានឡើយហើយដោយសារតែបានឃើញការស្ទាក់ស្ទើររបស់ហ្វានធានលេនេះហើយដែលធ្វើឲ្យនាងភរិយាចាស់សម្រេចចិត្តដូច្នេះហើយនាងក៏ងាកក្រោយបើគុណលើកក្របបែកដៃហើយស្ទុះទៅរកខ្ទស់ដែលផ្ទាល់ដោយចង់ស្លាប់ជាមួយគ្នាខ្ទស់ឃើញដូច្នេះក៏ទាត់នាងចេញភ្លាមនៅពេលដែលអ្នករាល់គ្នាដួលផ្កាប់មុខដោយអចេតនាហ្វានធានលេបានស្ទុះទៅរកភរិយាជាទីស្រឡាញ់របស់គាត់ហើយបន្ទាប់មកបានសង្កត់គ្រាប់បែកដៃនៅក្រោមខ្លួនគាត់នៅពេលដែលខ្ទុះត្រៀមលោតចុះពីច្រាំងថ្មស្ដេចទាហានរបស់យើងបានតម្រង់គោលដៅទៅរកគាត់រួចហើយនៅពេលនេះគាត់ទីផុតនេះបានសងសឹកឲ្យឪពុករបស់គាត់រងចាំរហូតដល់ស្វែងបានរលីបាត់អ្នករាល់គ្នាបានស្ទុះទៅរកហ្វានធានលេដោយមនុស្សឈួតនៅពេលចិត្តស្លាប់ហ្វានធានលេបានហាមាត់ហើយបន្សល់ទុកតែ3ពាក្យប៉ុណ្ណោះកាលនោះដោយសារកូនប្រុសបានបលីជីវិតដោយចៃដន្យពួកគេទាំងពីរក៏លែងលះលាគ្នាដោយកំហឹងទោះបីជាមានលិខិតលែងលះនោះក៏ដោយក៏ក្នុងចិត្តពួកគេតែងតែនឹកគិតដល់គ្នាទៅវិញទៅមកប៉ុន្តែមិននឹកស្មានថានៅថ្ងៃដែលពួកគេបានជួបគ្នាគឺការបែកគ្នាជារៀងរហូតនៅពេលនេះអ្នករាល់គ្នាបានស្រក់ទឹកភ្នែកយ៉ាងក្រៀមក្រំទីហ៊ានទាំងអស់បានបាញ់កាំភ្លើងឡើងលើអាកាសជាសមូហភាពដោយប្រើវិធីដ៏ឧឡារិកបំផុតដើម្បីលាគាត់ដែលជានាយសេនាធិការដ៏គួរឲ្យគោរពបំផុតភាពឃោរឃៅនៃសង្គ្រាមមិនដែលផ្លាស់ប្ដូរឡើយប៉ុន្តែដោយសារតែក្រុមមនុស្សទាំងនេះបានកសាងខ្សែការពារដ៏ឈាមសាច់ទើបយើងមានសន្តិភាពនៃគ្រួសាររាប់ពាន់ការលះបង់របស់ទីហ៊ានគ្រប់រូបសមនឹងត្រូវតៃចាទុកក្នុងប្រវត្តិសាស្ត្រជាមួយនឹងការបើកទ្វារយន្តហោះយឺតៗសាកសពរបស់ហ្វានធានលេត្រូវបានដឹកត្រឡប់ទៅទឹកដីមេតុភូមិវិញចាប់តាំងពីថ្ងៃដែលត្រូវបានជ្រើសរើសឲ្យចូលបំរុយកងទ័ពមកហ្វានធានលេក្នុងចិត្តរបស់វ៉ាងយិនប៊ិនលែងមែនត្រឹមជាតួនាទីនិយាយសេនាធិការទៀតហើយគាត់គឺជាភ្នំដ៏ខ្ពស់ត្រដែតនៅក្នុងចិត្តរបស់មនុស្សមួយចំនួនគ្រប់គ្នាពិបាកនឹងទទួលយកការពិតនេះណាស់សម្រាប់ហឺឈីនគួងការចាកចេញនេះមិនមែនត្រឹមតែជានាយសេនាធិការរបស់គាត់ប៉ុណ្ណោះទេប៉ុន្តែក៏ជាពូហ្វានដែលបាននាំគាត់ចូលក្នុងជួរយោធានិងបានឃើញការរីកចម្រើនរបស់គាត់ផងដែរហ្វានធានលេបានប៉ូលីសជីវិតប៉ុន្តែស្មារតីរបស់គាត់នឹងបន្តរស់ជារៀងរហូតចំណែកឯម្ខាងទៀតវិនខាន់ក៏បានប្រាប់ឪពុកម្ដាយរបស់លីនសៀវសៀវពីដំណឹងនៃការប៉ូលីសជីវិតរបស់វ៉ាងយ៉ាដុងផងដែរសៀវសៀវទើបតែបានឆ្លងកាត់នៅសេចក្តីរីករាយការនៃប្រសូតកូនដំណឹងនេះពិតជាខូខើណាស់សម្រាប់នាងខណៈដែលពួកគេកំពុងជជែកគ្នាថាត្រូវនិយាយបែបណាទើបហឺឈិនគួងបានមកដល់មន្ទីរពេទ្យដើម្បីសួរសុខទុក្ខសៀវសៀវដូច្នេះហើយគាត់ក៏បានសម្រេចចិត្តថាគាត់នឹងជាអ្នកប្រាប់ការពិតដ៏ខូខើនេះនៅពេលដែលគាត់រុនទ្វារបន្ទប់បើកឃើញលីនសៀវសៀវកំពុងលេងជាមួយកូនអារម្មណ៍របស់ហឺឈិនគួងក៏ប្រទះក្រឡាភ្លាមភ្លាមកើតអីមែនទេវ៉ាងយ៉ាដុងនៅក្នុងបេសកកម្មដែលខ្ញុំទើបតែបានបំពេញវ៉ាងយ៉ាដុងបានសហការជាមួយពួកយើងនៅក្នុងការប្រយុទ្ធហើយបានប៉ូលីជីវិតដំណឹងនេះដូចជាផ្លែកបន្តោពីលើមេឃស្លាស់ធ្វើឲ្យសៀវសៀវដួលរលំភ្លាមភ្លាមនាងសម្លឹងមើលកូនរបស់នាងនិងវ៉ាងយ៉ាដុងបេះបូងឈឺចាប់ដូចគេចាក់មិនដឹងថាថ្ងៃខាងមុខនឹងរស់នៅយ៉ាងណាឡើយនាងគិតថានាងនឹងចិញ្ចឹមកូនឲ្យធំធាត់ល្អបន្ទាប់ពីអ្វីៗបានស្ងប់ស្ងាត់ហឺឈីនគួងបានរុញរងស៊ីងយីមកដល់លេងក្បែរមាត់សមុទ្រព្រោះទីនេះធ្លាប់ជាកន្លែងដែលអ្នកទាំងពីរបានស្រឡាញ់គ្នាក្រោមពន្លឺថ្ងៃលិចគាត់បានយកចិញ្ចៀនដែលបានរៀបចំទុកជាយូរមកហើយបន្ទាប់ពីសារភាពស្នេហ៍ដ៏ជ្រាលជ្រៅគាត់ក៏ត្រៀមដាក់វាឲ្យមិត្តស្រីរបស់គាត់ប៉ុន្តែនៅពេលនោះរងស៊ីងយីដែលនៅតែជាអ្នកជំងឺសន្លប់ស្លុងម្រាមដៃរបស់នាងក៏បានកម្រើកភ្លាមៗរឿងរ៉ាវរបស់យើងបានបញ្ចប់ហើយទោះជាយ៉ាងណារឿងរ៉ាវរបស់ពួកគេនៅមិនទាន់ចប់នៅឡើយទេសូមឲ្យយើងចងចាំពួកគេជានិច្ចនៅវីរបុរសទាំងឡាយដែលបានលះបង់ខ្លួនឯងយ៉ាងក្លាហានដើម្បីសន្តិភាពនៃមាតុភូមិនិងសុភមង្គលរបស់ប្រជាជន។